សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនឹងខ្ញុំមកបង្ហាញបងប្អូនអំពីរបៀបធ្វើចាសាច់ក្រកជ្រុកផ្អែមណាចាហើយនេះសាច់ជ្រុកនេះនឹងខ្ញុំមកបានកិនម៉ត់ណាបងប្អូនហើយខ្លាញ់បងប្អូនបើចាំកិននេះចាបើបងប្អូនចង់កិនក៏បានដែរយើងហាន់វាដុំៗតូចៗអញ្ចឹងដើម្បីយើងញ៉ាំទៅប៉ះខ្លាញ់ជ្រុកជ្រុកបងប្អូនឬក៏បងប្អូនអត់ចង់ហាន់ក៏បានដែរយើងច្រាំឲ្យម៉ត់ជាមួយនឹងសាច់ក៏បានដែរចា ហើយអាចនេះគឺមានចំនួន1កီ2ខាំបងប្អូនខ្លាញ់នឹងខ្ញុំដាក់ក લાક កီចាខ្លាញ់ជ្រូកហ្នឹងណាចាហើយឥឡូវយើងមកមើលគ្រឿងផ្សំរបស់យើងចាយើងមានអំបលនេះនឹងខ្ញុំដាក់ពីរសភាពបាយអំបលម៉ត់បងប្អូនចាហើយទឹកស្អីវពីរស្លាបព្រាបាយចាគ្រឿងទេសសម្រាប់យើងប្រឡាក់ជាមួយនឹងសាច់ជ្រូកហ្នឹងចាហើយគ្រឿងទេសគឺកាចប់ម៉ាក់នេះបងប្អូន យើងយកបកចាប់ដាក់ហ្នឹងមកគ្រឿងទេសសម្រាប់យើងដាក់លីជាមួយនឹងសជ្រុបហ្នឹងសេចក្រកហ្នឹងចានឹងខ្ញុំដាក់កលាស់សុភាយចាស្ករនេះនឹងខ្ញុំដាក់បីខាំកលាស់300ក្រាមកលាស់បងប្អូនបីខាំកលាស់ចាហើយនេះគឺជាស្រាច័ន្ទសាយនឹងខ្ញុំដាក់ពីរស្លាបព្រាបាយចាស្រាសម្រាប់គេធ្វើមហូបបងប្អូនចាហើយនេះគឺជាហ៊ុនជ្រុកហ៊ុនជ្រុកនេះបងប្អូនអា បងអសសខាងក្រាវវានឹងចេញឲ្យស្អាតហើយបងប្អូនត្រឡប់ត្រឡប់ហើយយើងយកជ្រុញយើងយកជ្រុញដាក់នៅលើជ្រុញនឹងហើយបងប្អូនយកក្បិតយកមកកោឲ្យស្អាតនិយាយទៅគឺកោឲ្យអស់ជាតិក្នុងពោះវាណាមាល់មាល់ហ្នឹងបងប្អូនគឺវាទៅចិសអញ្ចឹងណាកោឲ្យបងប្អូនច្របាច់អំបិល3 4ដងហ្នឹងចាគឺវាសអញ្ចឹងហីហើយនេះគឺយើងទឹកដបទឹកសុតយើងកាត់អញ្ចឹងមកសម្រាប់យើងញាត់សជុសិចគាត់ហ្នឹងណា ចា៎អូខេឥឡូវនេះយើងចាប់ផ្ដើមលាយគ្រឿងផ្សំចូលណាចាឥឡូវនេះនាងខ្ញុំដាក់ស្ករស្ករនេះ3ខាំកន្លះណាបងប្អូនយើងធ្វើសាច់ក្រក់ជ្រុបផ្អែមណាចាហើយនេះគ្រឿងទេសនាងខ្ញុំដាក់កន្លាសុភារបាយអំបិល២ស្លាបព្រាបាយចាទឹកស្អីវ២ស្លាបព្រាបាយស្រាច័ន្ទសាយនេះ២ស្លាបព្រាបាយ ចាឲ្យនេះខ្សែសម្រាប់វៀងចងសាច់ក្រកហ្នឹងបងប្អូនចាឥឡូវខ្ញុំពាក់សំដៃដូចគេយើងត្រឡប់សាច់ក្រកហ្នឹងទៅចាខ្ញុំបលាក់ទៅជုပ်ហ្នឹងឲ្យសោកចាយើងច្របាច់ឲ្យស្អាតបងប្អូនយើងច្របាច់ជုပ်គ្នាឲ្យសោក ហើយខ្លាញ់ជ្រុកនឹងបើសិនជាបងប្អូនអត់ចង់ហាហានចឹងបងប្អូនច្រាមក៏បានដែរចាញឹមច្រាមជាមួយសាច់ឬក៏យើងកិនណា ចា៎អូខេឥឡូវនេះយើងប្រឡាក់ប៉ុណ្ណឹងបានហើយចា៎បន្ទាប់មកយើងចាប់ផ្ដើមញាត់ចក្រហ្នឹងណាបងប្អូនចា៎អូខេនេះហនជ្រូកចា៎ចា៎យើងគួយគូតអញ្ចឹងមកឬក៏បងប្អូនចងក៏បានដែរចា៎ចងខ្សែ ចា៎រួចហើយយើងអាបងប្អូនញ៉ាត់ណឤដែរក៏បានញ៉ាត់ជាសាភីអញ្ចឹងក៏បានដែរយើងយកសាភីទៅញ៉ាត់ណាហើយនាងខ្ញុំចង់ប្រាប់បងប្អូនថាបើសិនជាយើងអត់មានស្រាច័ន្ទសែມັນបាច់ដាក់ក៏បានដែរចាស្រាហ្នឹងណាសាស្នេបគេធ្វើមហូបហ្នឹងបើអត់មានបាច់ដាក់ក៏បានដែរណាចា បងប្អូនចូលចិត្តខ្លាញ់ខ្លាញ់ជ្រុកច្រើនយើងដាក់ច្រើទៅចាមកយើងចូលចិត្តសាច់សុតក៏បានដែរប៉ុន្តែបើសាច់សុតគឺវាឆ្ងាញ់ដោយយើងញ៉ាំលីខ្លាញ់ណាចាអស់សាច់ជ្រូកផ្អែមបើយើងញ៉ាំជាមួយនឹងលីខ្លាញ់ជ្រុកបានឆ្ងាញ់បងប្អូនញ៉ាំសាច់សុតអត់ឆ្ងាញ់ទេ ហើយឡើយនេះខ្ញុំបានញាត់សាច់ក្រករួចហើយបងប្អូនចា៎នេះគឺយើងញាត់ប៉ុណ្ណឹងណាចា៎ហើយសាច់ក្រកនេះដែរគឺយើងអត់ញាត់ណែនណែនទេហើយក៏អត់ញាត់ធំដែរនៅពេលដែលបងប្អូនញាត់រួចហើយគឺយើងយកដៃចបូតឲ្យស្មើប៉ុណ្ណឹងគ្នាហ្នឹងណាបងប្អូនចា៎រួចហើយយើងចងពីពីអញ្ចឹងមកចា៎នេះយើងចងឲ្យប៉ុណ្ណឹងមកហើយរួចហើយបងប្អូនយកឈើចាក់ថ្មនេះឬក៏ ដែកស្រួយស្រួយយើងយកមកចាក់អញ្ចឹងឲ្យខ្យល់វាចេញណាចាយើងចាក់អញ្ចឹងមកចាហើយនៅពេលដែលយើងធ្វើរួចហើយបងប្អូនចង់យកទៅហាលថ្ងៃក៏បានឬក៏បងប្អូនបើមានលឆក្រានណាចាលយើងយកទៅដាក់បយួរនៅក្នុងលហ្នឹងហើយយើងកំប្រើភ្លឹងភ្លឹងក្ដៅចាយើងដាក់ ផ្កាមួយល្មមបន្តិចតិចហ่าយើងរួយផេះទៅលើយើងបើសិនយើងមានលយយើងដាក់ក្រពីនៅក្នុងហ្នឹងណាចាឲ្យវាក្ហមក្រៀមនៅក្នុងហ្នឹងហ្មងគឺអត់ឆ្អិនទេណាបើសិនជាយើងអត់លគឺយើងហាថ្ងៃបើបងប្អូនអត់មានថ្ងៃហាបងប្អូនអាចដាក់ជាកង្ហា l បောက်ឲ្យស្ងួតបានចាយើងហា l ហាជាកង្ហា l ក៏ស្ងួតដូចជាថ្ងៃដែរចាចង់ស្ងួតខ្លាំងជាងថ្ងៃផងចានេះ โอเคឥឡូវនេះបន្តបន្តមកទៀតគឺយើងយកសាច់ក្រកហ្នឹងតាហាថ្ងៃបងប្អូនដោយសារនេះខ្ញុំអត់មានលដូចគេទេគឺយើងហាជាថ្ងៃចាអញ្ចឹងចាំពេលនេះខ្ញុំហាស្ងូតហើយចាំយើងបន្តវីដេអូទៀតណាចា ចាសួស្តីបងប្អូនទាំងអស់គ្នាចានេះសាច់ក្រកដៃញខ្ញុំហាថ្ងៃញខ្ញុំហាបានពីរថ្ងៃហើយបងប្អូនគឺវាស្ងួតបានប៉ុណ្ណឹងបើមិនជិបងប្អូនចង់ឲ្យស្ងួតជាងនេះទៀតយើងហាក់បន្តហាទៀតណាបងប្អូននេះឃើញទេល្អអីចាចាសាច់ក្រកផ្អែមហ៎បងប្អូនចាគឺស្ងួតបានប៉ុណ្ណឹងចាអូខេឥឡូវនេះញខ្ញុំយកសាច់ក្រកហ្នឹងទៅជៀនឲ្យបងប្អូនមើលហើយជៀននេះ គ <laughs> <laughs> ឺយ <laughs> <cười Incredibly logical> ើងអត់ប្រាខ្លាញ់ទេគឺយើងជៀនទឹកហ៎បងប្អូនចា៎តាមខាងក្រៅបងប្អូនចំណាយជៀនយើងហ្នឹងហាក់ថាពិបាកទៅនេះហេស្អកឯកវិញតាមទៀតបងប្អូនចា៎មិនឲ្យយើងតាមទៅដល់ហាទៀតបងប្អូនហើយនេះចាំពីឆៃណាចាំខ្ញុំតាមទៅចាំតាមមកទៅអនដានបងប្អូន បាទហើយខ្ញុំបើសិនរកបងប្អូនតាំងមកបានរៀនតើបងប្អូននេះគឺវិញ្ញាណនឹងងាយនឹងប៉ះគ្នាបងប្អូនចាឥឡូវនាងខ្ញុំដាក់ខ្ទះចារួចនេះយើងចាក់សាច់ក្រកចូលបងប្អូនចាសាច់ក្រកហ្នឹងនាងខ្ញុំហាន់ជាចំណិតអញ្ចឹងណាចារួចនេះយើងបើកភ្លើងមកយើងបើកភ្លើងមកល្មមចាបន្ទាប់មកយើងចាក់ទឹកចូលចាទឹកហ្នឹងយើងដាក់ប៉ុណ្ណឹងបានទេណាចាយើងគបដាក់ច្រើនពេកចានេះគេហៅសាច់ក្រកជាទឹក ភ ieck ច្រើនសាច់ក្រកផ្អែមគឺគេអត់ជៀនជាខ្លាញ់ណាបងប្អូនគេប្រើទឹកជៀនចា៎ អូខេឥឡូវនេះសិករបងយើងគឺបានរីងទឹកអស់ហើយទឹកដែលនេះខ្ញុំបានដាក់ហ្នឹងចា៎នៅពេលដែលរីងទឹកអស់ហើយគឺវាចេញខ្លាញ់តិចតិចហ៎បងប្អូនឃើញទេអញ្ចឹងគឺឆ្អិនហើយណាចា៎ហើយសិករផ្អែមហ្នឹងគឺយើងអត់ប្រើខ្លាញ់ជៀនទេគឺយើងជៀនទឹកបងប្អូនចា៎នេះអូខេឥឡូវនេះគឺឆ្អិនហើយចា៎នេះខ្ញុំបិទភ្លើងចា៎នេះគឺឈ្ងុយមែនតើណាចា៎ ចា៎នេះសាច់ក៏ដែរនឹងខ្ញុំជឿមិញហ្នឹងចា៎ហើយបងប្អូនមើលនៅក្នុងកាមេរ៉ាហ្នឹងគឺយើងឃើញវាយ៉ាងខ្មៅប៉ុន្តែមើលផ្ដាល់គឺអត់ខ្មៅទេបងប្អូនពោះវាស្អាតទេចា៎ចា៎នេះឥឡូវនេះខ្ញុំមកភ្លក់មើលនឹងខ្ញុំមកតរានភ្លក់មើលឯងបងប្អូនតាំងពីធ្វើហើយមកចា៎នេះអឺចាំសាច់ក៏ផ្អែមឆ្ងាញ់បងប្អូន nhở <Nhạc> tới nhưng ខ្ញុំធ្វើសិក្រនេះគឺធ្វើជារបៀបថៃហិក្របអែមនឹងបងប្អូនឆ្ងាញ់ហើយបងប្អូននេះរស្មីនេះខ្ញុំຫາបានប្រពីថ្ងៃគឺវានៅអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យស្ងូតខ្លាំងយើងសំដលរីຕົកណាចានេះគឺល្អមែនតែន ហើយអាវាយើងមើលទៅវាមានមានខ្លាញ់ដុំៗបើបងប្អូនអត់ចង់ឲ្យឃើញខ្លាញ់ដុំៗអញ្ចឹងយើងយកទៅកិនឲ្យម៉ត់ហ៎បងប្អូនឬក៏យើងច្រាំឲ្យម៉ត់ចាស់ល្អមែនតើហើយនិយាយទៅគឺរសជាតិវិញគឺឆ្ងាញ់ហ្មងបងប្អូនចារសជាតិឆ្ងាញ់ហ្មងខ្ញុំមិនមែនចេះតែនិយាយទេគឺឆ្ងាញ់មែនចាអឺញ៉ាំញ៉ាំទៅប៉ះខ្លាញ់ជប់ជប់ឆ្ងាញ់ណាបងប្អូន អត់ដល់លន់នេះបងប្អូនធ្វើតាមវិធីនេះគឺអត់ខកម្ដងចាចាអូខេអរគុណច្រើនជម្រាបលាបាយបាយបងប្អូនទាំងអស់គ្នា